បាទសូមអនុញ្ញាតនឹងគោរពតាមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីមួយមកជម្រាបជូនដែលមានចំណងជើងថាផ្កាយ 4 ខ្លែងខ្លាយម្នាក់ត្រូវបានកម្លាំងអាវុធហត្ថខេត្តបាត់ដំបងគាត់ខ្លួនបាទមុនឈិនចូលទស្សនានឹងតាមដាននឹងព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ កាលពីថ្ងៃទី8ខែមេសាឆ្នាំ2020នៅលើផេកផ្លូវការរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសបានបង្ខំសារឲ្យដឹងថាបាត់ដំបងនៅវេលាម៉ោង 17:00នឹងសូន្យនាទីថ្ងៃទី8ខែមេសាឆ្នាំ2020កងកម្លាំងអាវុធហត្ថខេត្តបាត់ដំបងបង្ក្រាបករណីប្រើប្រាស់ដោយខុសច្បាប់នៅឯកសណ្ឋានយោធាសាក់ នាយឧត្តមសេនីយ៍ដោយឃាត់ខ្លួនជនសង្ស័យចំនួន1នាក់ឈ្មោះនាំកបភេទប្រុសអាយុ36ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅភូមិលវីទេឃុំត្រាំងស្រុកកំរៀងខេត្តបាត់ដំបងកម្លាំងបានដោះហូតវត្ថុតាំងសាក់ស្មាកាយ4មួយគូសាក់អាវប្រយុទ្ធ1គូផ្លាក់ឈ្មោះនាយឧត្តមសេនីយ៍1គូមេដៃ1កំភ្លេ ឯកសន្តានប្រយុទ្ធ1កំភ្លេសញ្ញាសម្គាល់ឧត្តមសេនីយ៍1គូនិងផ្លាកឈ្មោះហង្សសំណាងមួយគូបច្ចុប្បន្នកំពុងបន្តស្រាវជ្រាវបន្តបាទឥឡូវនេះមានបាទផ្កាយ 4 មកខ្លែងខ្លាយមួយរូបបាទបានបានឡំខ្លួនបាទពាក់ដល់រហូតដល់ផ្កាយ 4 ផងដែរឥឡូវនេះខាងខេត្តបាត់ដំបងបាទគាត់បានឃាត់ខ្លួនបានហើយបាទបាទសូមអរគុណនិងសូមជម្រាបលា